ស្នងអាកាសយានដ្ឋានអន្តរជាតិដេជោក្នុងខេត្តកណ្ដាលបានសាងសង់សម្រេចទៅបានជាង58%ទេគ្រាដែលគម្រោងសម្ពោធបានពន្យារហូតដល់ឆ្នាំ2028នេះអ្នកនាំពាក្យអាកាសយ៉ាស៊ីវិលកម្ពុជាលោកស៊ីនច័ន្ទសេរីវុឌ្ឍាបានថ្លែងថាការចំណាយលើការសាងសង់កិត្តិកម្មខែធ្នូ ក្នុងដំណាក់កាលទី1នេះមានទំហំ850ហាសលានដុល្លារអាមេរិកហើយសំណងអាកាសយានដ្ឋានអន្តរជាតិដេជោមានទីតាំងស្ថិតនៅក្នុងខេត្តកណ្ដាលនិងចូលទៅក្នុងទឹកដីខេត្តតាកែវផងដែរលើផ្ទៃដីលាតសន្ធឹងទំហំ2600ហិកតាសំណងប្រលានយន្តហោះនេះត្រូវបានគ្រោងសាងសង់ក្នុង3ដំណាក់កាលដោយដំណាក់កាលទី1នឹងមានតម្លៃសាងសង់1500លានដុល្លារនិងគ្រោងបញ្ចប់នៅចុងឆ្នាំ2028 បើតាមលោកស៊ីនច័ន្ទសេរីវុឌ្ឍាការចំណាយជាមធ្យមទៅលើគម្រោងសាងសង់នោះក្នុងមួយថ្ងៃៗគឺអស់ប្រមាណពី2,500,000ដុល្លារទៅ3,000,000ដុល្លារបើសិនជាដំណាក់កាលទី1នឹងសាងសង់រួចរាល់សំណង់ក្នុងដំណាក់កាលដំបូងនេះនឹងអាចទទួលបានភ្ញៀវទេសចរ13,000នាក់ក្នុងមួយឆ្នាំ ដែលដំណាក់កាលទី2មុននេះត្រូវបានគ្រោងបញ្ចប់នៅក្នុងឆ្នាំ2030ដែលអាចរំពឹងទទួលភ្ញៀវទេសចរចំនួន30លានអ្នកក្នុងមួយឆ្នាំចំណែកដំណាក់កាលទី3គ្រោងនឹងបញ្ចប់នៅឆ្នាំ2050ដែលនឹងអាចទទួលភ្ញៀវទេសចរ50លានអ្នកក្នុងមួយឆ្នាំ